មកមកបានលពូហើយលមងអៀចណាលមងសំវត្តនាឯងនៅពីក្រោយលមងមកបានណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ឯងលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបានលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយតែមកមកបានឯងលពូហើយលមងអៀចណាលមងសំវត្តនាឯងនៅពីក្រោយលមងមកបានណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ឯងលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបានលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយតែមកមកបានឯងលពូហើយលមងអៀចណាលមងសំវត្តនាឯងនៅពីក្រោយលមងមកបានណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ឯងលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបានលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយតែមកមកបានឯងលពូហើយលមងអៀចណាលមងសំវត្តនាឯងនៅពីក្រោយលមងមកបានណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ឯងលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹង
បើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកមិនបានលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយហ្នឹងលោកមើលបានណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាមុនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលីតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអរយអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនដែរអានយោតើមកមកបានឬពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាមុនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលីតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកមកបានឯងពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាមុនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលីតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកមកបានឬពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកមកបានណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាមុនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលីតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េ
ខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោបាយទៅមកបាល់ឯលពូហើយលោកអៀចិនណាលោកសំវតនាឯនៅពីក្រោយលមមបានណាសំវតនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមុនកែមលីប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលីតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវតនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអរយអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយតែមកមកមែនលពូហើយលោកអៀចិនណាលោកសំវតនាឯនៅពីក្រោយលមមបានណាសំវតនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមុនកែមលីប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលីតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវតនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយប់ទៅមកមកបាល់ហើយលពូហើយលោកអៀចិនណាលោកសំវតនាឯនៅពីក្រោយលមមបានណាសំវតនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមុនកែមលីប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលីតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវតនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោបាយទៅមកមកបាល់ឯលពូហើយលោកអៀចិនណាលោកសំវតនាឯនៅពីក្រោយលមមបានណាសំវតនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមុនកែមលីប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលីតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវតនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារ
លោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយទៅមកបំបាដែរលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯណាពីក្រោយលោកមុំមកបានណាសំវត្តនាអ្នកស្ទុកតូនខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេលុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអរិយអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយតើមកបំបានលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមុំបានណាសំវត្តនាអ្នកស្ទុកតូនខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេលុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយទៅមកបំរើលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមុំបានណាសំវត្តនាអ្នកស្ទុកតូនខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយទៅមកបំបានឯលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមុំបានណាសំវត្តនាអ្នកស្ទុកតូនខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអី
ខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយធ្វើមកបំបានឯលពូហើយលបងអៀចិនណាលបងសំវត្តនាឯនៅពីក្រោយឯលមមមបានណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអរយអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយមកមកបានឯលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយធ្វើមកបំបានឯលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយឯលោកមកបានណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយធ្វើមកបំរើលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយឯលោកមកបានណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីង
ហើយមានរឿងផ្សេងផ្សេងច្រើនណាសំវត្តនាអ្នកស្តុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកឲ្យคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយប់ទៅមកបំបាដែរលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលមមបានណាសំវត្តនាអ្នកស្ទុកតងខលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេលុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានរឿងផ្សេងផ្សេងច្រើនណាសំវត្តនាអ្នកស្ទុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយតែមកបំបាដែរលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលមមបានណាសំវត្តនាអ្នកស្ទុកតងខលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានរឿងផ្សេងផ្សេងច្រើនណាសំវត្តនាអ្នកស្ទុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយតែមកបំបាដែរលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលមមមបានណាសំវត្តនាអ្នកស្ទុកតងខលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានរឿងផ្សេងផ្សេងច្រើនណាសំវត្តនាអ្នកស្ទុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយតែមកបំបាដែរលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលមមបានណាសំវត្តនាអ្នកស្ទុកតងខលមកខ្ញុំច្រើនណា
បុនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសុំកែមលីតែ 1,000 ទេលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសុំវឌ្ឍនាអ្នកស្គកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមើលមិនលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយហ្នឹងលោកមើលមិនបានណាសំវត្តនាអ្នកស្ទុកតងខលមកខ្ញុំច្រើនណាបុនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលីតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនដែរអានយោតែមកមកបានណាពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយហ្នឹងលោកមកមកបានណាសំវត្តនាអ្នកស្ទុកតងខលមកខ្ញុំច្រើនណាបុនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលីតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនដែរអានយោបាយទៅមកមកបានឯលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតងខលមកខ្ញុំច្រើនណាបុនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលីតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកមកបានឯលពូ
ហើយលមងអៀចិនណាលមងសំវត្តនាឯនៅពីក្រោយហ្នឹងលមងមើលបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមុនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលីតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអរយអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយមកមកមកឯងលពូហើយលមងអៀចិនណាលមងសំវត្តនាឯងនៅពីក្រោយលមងមកបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមុនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលីតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយទៅមកមកម៉ែលពូហើយលមងអៀចិនណាលមងសំវត្តនាឯនៅពីក្រោយលមងមកបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមុនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលីតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបទៅមកមកបានឯងលពូហើយលមងអៀចិនណាលមងសំវត្តនាឯងនៅពីក្រោយលមងមកបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមុនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលីតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅ
ធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោបាយទៅមកបាលឯងលពូហើយលំងអៀចិនណាលំងសំវត្តនាឯងនៅពីក្រោយលំងមកបានណាសំវត្តនាអ្នកស្ទុកតងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយទៅមកបំបានឯងលពូហើយលំងអៀចិនណាលំងសំវត្តនាឯងនៅពីក្រោយឯងលំងមកបានណាសំវត្តនាអ្នកស្ទុកតងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយទៅមកបំបានឯងលពូហើយលំងអៀចិនណាលំងសំវត្តនាឯងនៅពីក្រោយលំងមកបានណាសំវត្តនាអ្នកស្ទុកតងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយទៅមកបំរើលពូហើយលំងអៀចិនណាលំងសំវត្តនាឯងនៅពីក្រោយលំងមកបានណាសំវត្តនាអ្នកស្ទុកតងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េ
ខ្ញុំវាយអស់លោកខ្លាំងជាង10ដងហើយខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយប់ទៅមកមកបានហើយលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយហ្នឹងលោកមកបានហើយណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាបុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនដែរអានយោបាយតែមកមកបានហើយលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានហើយណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាបុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងហើយខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកមកបានហើយលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានហើយណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាបុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងហើយខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកមកបានហើយលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកមកបានហើយណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាបុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារ
លោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកមកមែនលពូហើយលោកអៀចិនណាលោកសំវតនាឯនៅពីក្រោយលមមបានណាសំវតនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេលុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវតនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់នឹងទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអរយអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោតែមកមកបានលពូហើយលោកអៀចិនណាលោកសំវតនាឯនៅពីក្រោយលមមបានណាសំវតនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវតនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់នឹងទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកមកបានឯលពូហើយលោកអៀចិនណាលោកសំវតនាឯនៅពីក្រោយលមមបានណាសំវតនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវតនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់នឹងទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកមកបានឯលពូហើយលោកអៀចិនណាលោកសំវតនាឯនៅពីក្រោយលមមបានណាសំវតនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវតនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអី
ខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយទៅមកបំបាដែរលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមុំមកណាណាសំវត្តនាអ្នកស្ទុកតងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ឯងលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយតើមកមកមែនលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ឯងលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយប់ទៅមកបំបានណាពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមុំបានណាសំវត្តនាអ្នកស្ទុកតងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ឯងលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយទៅមកបំបានឯងលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលោកមុំបានណាសំវត្តនាអ្នកស្ទុកតងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ឯងលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីង
ហើយមានរឿងផ្សេងផ្សេងច្រើនណាសំវត្តនាអ្នកស្គកតងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់នឹងទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទៅក៏មិនឆ្លះហ៊ុនសែនណាអានយោបាយទៅមកបំបានឯងពូហើយលោកអៀចិនណាលោកសំវត្តនាឯងនៅពីក្រោយឯងលោកមកបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាបុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មានដឹងយកទៅចាយស្អីទេចាយអស់លីងហើយមានរឿងផ្សេងផ្សេងច្រើនណាសំវត្តនាអ្នកស្គកតងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់នឹងទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយទៅមកបាល់ឯងពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាបុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ឯងលុយសល់ប៉ុន្មានដឹងយកទៅចាយស្អីទេចាយអស់លីងហើយមានរឿងផ្សេងផ្សេងច្រើនណាសំវត្តនាអ្នកស្ទុកតងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់នឹងទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយទៅមកបំរើលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាបុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មានដឹងយកទៅចាយស្អីទេចាយអស់លីងហើយមានរឿងផ្សេងផ្សេងច្រើនណាសំវត្តនាអ្នកស្ទុកតងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់នឹងទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយទៅមកបាល់ឯងពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណា
បនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសុំកែមលីតែ 1,000 ទេលុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសុំវឌ្ឍនាអ្នកស្តុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកមកបានហើយលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយហ្នឹងលោកមកមកបានហើយណាសំវត្តនាអ្នកស្តុកតងខលមកខ្ញុំច្រើនណាបនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលីតែ 1,000 ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្តុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកមកបានហើយលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានហើយណាសំវត្តនាអ្នកស្តុកតងខលមកខ្ញុំច្រើនណាបនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលីតែ 1,000 ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្តុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកមកបានហើយលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានហើយណាសំវត្តនាអ្នកស្តុកតងខលមកខ្ញុំច្រើនណាបនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលីតែ 1,000 ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្តុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកមកម៉េចលោកពូ
ហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលោកមុំមុំបានណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេលុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់នឹងទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអរអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនដែរអានយោតែមកមកបានលពូហើយលោកអៀចិនណាលោកសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេលុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់នឹងទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកមកបានណាពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេលុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់នឹងទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនដែរអានយោបាយទៅមកមកបានឯលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតុងខុលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេលុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់នឹងទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅ
ធ្វើបានលៀនជាតិទៅក៏មិនឆ្នះហ៊ុនសែនណាអានយោបាយធ្វើមកបានហើយលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយហ្នឹងលោកមកបានហើយណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាបុនកែមលៃប្រមោបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអរយអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយមកមកមកលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកមកបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាបុនកែមលៃប្រមោបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយប់ធ្វើមកបានហើយលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានហើយណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាបុនកែមលៃប្រមោបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយធ្វើមកមកបានហើយលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានហើយណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាបុនកែមលៃប្រមោបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េ
ខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោបាយទៅមកមកបាទឯងពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលោកមកមកបានណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាបនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអរយអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយតែមកមកបានលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលមមបានណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាបនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោបាយទៅមកមកម្លេះលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលោកមកមកបានណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាបនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោបាយតែមកមកបានលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលមមបានណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាបនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារ
លោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមើលមកបាទលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយហ្នឹងលោកមើលមកបាទណាសំវត្តនាអ្នកស្ទុកតូនខលមកខ្ញុំច្រើនណាបុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនដែរអានយោបាយទៅមកបាទឯលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតូនខលមកខ្ញុំច្រើនណាបុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកបំបានឯលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតូនខលមកខ្ញុំច្រើនណាបុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកបំរើលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតូនខលមកខ្ញុំច្រើនណាបុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអី
ខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកឲ្យខ្លាយទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយប់ទៅមកបំបាដែរលោកពូហើយលោកអៀចិនណាលោកសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្គកតងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកឲ្យខ្លាយទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកបំបាដែរលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកឲ្យខ្លាយទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកបំបាដែរលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកឲ្យខ្លាយទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកបំបាដែរលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីង
ហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្តុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោបាយទៅមកបំរើលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលមមមបានណាសំវត្តនាអ្នកស្តុកតងខលមកខ្ញុំច្រើនណាបនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ឯងលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្តុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោមកមកបានលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលមមមបានណាសំវត្តនាអ្នកស្តុកតងខលមកខ្ញុំច្រើនណាបនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ឯងលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្តុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោបាយទៅមកបំបានលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលមមបានណាសំវត្តនាអ្នកស្តុកតងខលមកខ្ញុំច្រើនណាបនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ឯងលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្តុកតងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោបាយទៅមកបំបានលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលមមបានណាសំវត្តនាអ្នកស្តុកតងខលមកខ្ញុំច្រើនណា
ប៉ុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសុំកែមលៃតែ 1,000 ទេលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្តុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោបាយទៅមកបំបាដែរលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមុំបានណាសំវត្តនាអ្នកស្តុកតុងខលមកខ្ញុំច្រើនណាប៉ុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសុំកែមលៃតែ 1,000 ទេលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្តុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោបាយទៅមកមិនបានលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមុំបានណាសំវត្តនាអ្នកស្តុកតុងខលមកខ្ញុំច្រើនណាប៉ុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសុំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្តុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោមកមកបានលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្តុកតុងខលមកខ្ញុំច្រើនណាប៉ុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសុំកែមលៃតែ 1,000 ទេលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្តុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោបាយទៅមកបាលៀនលពូ
ហើយលមងអៀចិនណាលមងសំវត្តនាឯនៅពីក្រោយលមងមើលបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមុនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលីតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអរយអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយតែមកមកបានណាពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកមកបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមុនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលីតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយតែមកមកបានឯលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកមកបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមុនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលីតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយតែមកមកបែរលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកមកបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមុនកែមលីប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលីតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅ
ធ្វើបានលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអាយុធ្វើមកបាល់ហើយលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ឯងលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអរយអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបានលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយតើមកមកបានលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ឯងលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបានលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយធ្វើមកបានហើយលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ឯងលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបានលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយធ្វើមកបានហើយលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ឯងលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េ
ខ្ញុំវាយអស់លោកខ្លាំងជាង10ដងហើយខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទៅក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកមិនបានលពូហើយលោកអៀចិនណាលោកសំវត្តនាឯណាពីក្រោយហ្នឹងលោកមកបានណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាបុនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោមកមកមកឡពូហើយលោកអៀចិនណាលោកសំវត្តនាឯនៅពីក្រោយលោកមកមកបានណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាបុនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងហើយខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកមកបានហើយលពូហើយលោកអៀចិនណាលោកសំវត្តនាឯនៅពីក្រោយលោកមកបានហើយណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាបុនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងហើយខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកមកបានហើយលពូហើយលោកអៀចិនណាលោកសំវត្តនាឯនៅពីក្រោយលោកមកបានហើយណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាបុនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រេចត្រូវ
បើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនដែរអានយោបាយតែមកបំបាលឯលពូហើយលំងអៀចិនណាលំងសំវត្តនាឯនៅពីក្រោយលំងមកបានណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មានមិនដឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកបំរើលពូហើយលំងអៀចិនណាលំងសំវត្តនាឯនៅពីក្រោយលំងមកបានណាណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាបុនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មានមិនដឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនដែរអានយោបាយទៅមកបំបាឯលពូហើយលំងអៀចិនណាលំងសំវត្តនាឯនៅពីក្រោយលំងមកបានណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មានមិនដឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនដែរអានយោបាយទៅមកបំបាឯលពូហើយលំងអៀចិនណាលំងសំវត្តនាឯនៅពីក្រោយលំងមកបានណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មានមិនដឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យ
អោយអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយទៅមកបំបាទេលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមុំមកបានណាសំវត្តនាអ្នកស្ទុកតូនខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេលុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអរយអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយតើមកបំបានលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមុំបានណាសំវត្តនាអ្នកស្ទុកតូនខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេលុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយទៅមកបំរើលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមុំបានណាសំវត្តនាអ្នកស្ទុកតូនខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយប់ទៅមកបំបានលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមុំបានណាសំវត្តនាអ្នកស្ទុកតូនខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនា
អ្នកស្តុកតងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោបាយទៅមកបាទឯងលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលមមមបានណាសំវត្តនាអ្នកស្តុកតងខុលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ឯងលុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្តុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយតែមកមកបានលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលមមបានណាសំវត្តនាអ្នកស្តុកតងខុលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ឯងលុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្តុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយតែមកមកបានឯងលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលមមមបានណាសំវត្តនាអ្នកស្តុកតងខុលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ឯងលុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្តុកតងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើមកលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយតែមកមកបែរលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលមមបានណាសំវត្តនាអ្នកស្តុកតងខុលមកខ្ញុំច្រើនណា
ប៉ុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសុំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្តុកតងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយប់ទៅមកបំបានឯងពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយឯងលោកមកបានណាសំវត្តនាអ្នកស្តុកតងខលមកខ្ញុំច្រើនណាបុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្តុកតងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកបាល់ហើយលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្តុកតងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្តុកតងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកបំបានឯងពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលោកមកបានណាសំវត្តនាអ្នកស្តុកតងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្តុកតងប្រឹងខ្ញុំច្រើនណាស់តែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកបំបានឯងពូ
ហើយលោកអៀចិនណាលោកសំវត្តនាឯងនៅពីក្រោយលោកមុំបានណាសំវត្តនាអ្នកស្ទុកតូនខលមកខ្ញុំច្រើនណាបុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអរយអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោបាយតើមកមកមែនលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលោកមកមកបានណាសំវត្តនាអ្នកស្ទុកតូនខលមកខ្ញុំច្រើនណាបុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយប់ទៅមកមកបានលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលោកមកមកបានណាសំវត្តនាអ្នកស្ទុកតូនខលមកខ្ញុំច្រើនណាបុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោបាយទៅមកមកបានឯងលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលោកមកមកបានណាសំវត្តនាអ្នកស្ទុកតូនខលមកខ្ញុំច្រើនណាបុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបែកបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅ
ធ្វើបានលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយតែមកមកបានឯលពូហើយលមងអៀចិនណាលមងសំវត្តនាឯនៅពីក្រោយឯលមងមកបានណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបានលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយតែមកមកបានហើយលពូហើយលមងអៀចិនណាលមងសំវត្តនាឯនៅពីក្រោយលមងមកបានណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបានលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយតែមកមកម្លេះលពូហើយលមងអៀចិនណាលមងសំវត្តនាឯនៅពីក្រោយលមងមកបានណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបានលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបតែមកមកបានឯលពូហើយលមងអៀចិនណាលមងសំវត្តនាឯនៅពីក្រោយលមងមកបានណាសំវត្តនាអ្នកស្ទុកតុងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលៃតែ 1,000 ទេដល់លុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតុងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េ
ខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោបាយទៅមកមកបានហើយលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯងនៅពីក្រោយលោកមកមកបានហើយណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមុនកែមលេខប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលេខតែ 1,000 ទេដល់លុយសល់ប៉ុន្មានដឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអរយអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងហើយខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយតើមកមកបានហើយលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយហ្នឹងមកបានហើយណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមុនកែមលេខប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលេខតែ 1,000 ទេដល់លុយសល់ប៉ុន្មានដឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងហើយខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយទៅមកមកបានហើយលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកមកបានហើយណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមុនកែមលេខប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលេខតែ 1,000 ទេដល់លុយសល់ប៉ុន្មានដឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងហើយខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនណាអានយោបាយទៅមកមកបានលោកពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលោកមកបានហើយណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមុនកែមលេខប្រមូលបាន 10,000 ដុល្លារឲ្យប្រពន្ធសំកែមលេខតែ 1,000 ទេដល់លុយសល់ប៉ុន្មានដឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារ
លោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទៅក៏មិនឆ្នះហ៊ុនសែនណាអានយប់ទៅមកបំបានឯងពូហើយលំងអៀចណ្ណាលំងសំវត្តនាឯងពីក្រោយលំមមបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអរយអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយតែមកបានឬពូហើយលំងអៀចណ្ណាលំងសំវត្តនាឯងពីក្រោយលំមមបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកបំបានឯងពូហើយលំងអៀចណ្ណាលំងសំវត្តនាឯងពីក្រោយលំមមបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងឯណាដោយសារលោកប្រធានសម្រេចត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកហើយคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីល្ងងអញ្ចឹងបើធ្វើនយោបាយល្ងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនណាអានយោបាយទៅមកបំបានឯងពូហើយលំងអៀចណ្ណាលំងសំវត្តនាឯងពីក្រោយលំមមបានណាសំវត្តនាអ្នកស្ទុកតូនខុលមកខ្ញុំច្រើនណាមិនកែមលៃប្រមោបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ទេដល់លុយសល់ប៉ុន្មាននឹងយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតូនប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអី
ខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកឲ្យคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្លះហ៊ុនសែនដែរអានយោបាយទៅមកបំរើលពូហើយលោកបងអៀចិនណាលោកបងសំវត្តនាឯនៅពីក្រោយលមមមបានណាសំវត្តនាអ្នកស្ទុកតងខលមកខ្ញុំច្រើនណាមុនកែមលៃប្រមូលបាន10000ដុល្លារឲ្យប្រពន្ធសំកែមលៃតែ1000ឯងលុយសល់ប៉ុន្មានមិនយកទៅចាយស្អីទេចាយអស់លីងហើយមានហឹងសេងសេងច្រើនណាសំវត្តនាអ្នកស្ទុកតងប្រឹងខ្ញុំច្រើនណាតែខ្ញុំមិនចង់ហែកមិនចង់និយាយទេពីព្រោះហេតុអីខ្ញុំអត់ខ្ញុំទុកមុខឲ្យអស់លោកតែអស់លោកអត់ដែលទុកមុខឲ្យអស់លោកគឺបើលើកនេះសំដាងណាដោយសារលោកប្រធានសម្រាប់ត្រូវបើលោកប្រធានត្រូវធ្លាក់ក្នុងអន្ទាក់អស់លោកឲ្យคลายទៅជាជាប់ចោតជាអ្នកបំបីបំបាក់កូរ៉េខ្ញុំវាយអស់លោកខ្លាំងជាង10ដងខ្ញុំប្រាប់ទៅមិនមែនវាយម្ដងហ្នឹងទេវាយអស់លោកឲ្យស្អុយហ្មងធ្វើនយោបាយថោកទាបអីលងងអញ្ចឹងបើធ្វើនយោបាយលងងអញ្ចឹងឈប់ធ្វើទៅធ្វើបាលៀនជាតិទេក៏មិនឆ្នះហ៊ុនសែនដែរអានយោ